ក្រុមការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្តេចតេជោហ៊ុនសែនកម្ពុជាមានលទ្ធភាពទទួលបានវ៉ាក់សាំងបង្ការជំងឺកូវីដ-19 ដើម្បីយកមកចាក់ជូនប្រជាពលរដ្ឋបើទោះបីជានៅពេលបច្ចុប្បន្ននេះការផ្គត់ផ្គង់នូវវ៉ាក់សាំងបង្ការជំងឺកូវីដ-19 នៅក្នុងតំបន់ក៏ដូចជានៅក្នុងពិភពលោកនៅមានកម្រិតក៏ដោយនេះបើតាមការលើកឡើងរបស់សម្តេចពីជ័យសេនាធិបាញ់ដែលបានលើកឡើងនៅថ្ងៃទី2ខែមេសាឆ្នាំ2021មកភៃមួយក្រុម